ខ្ញុំឈ្មោះជារៀមបាទជារៀមអ៊ំស្រីជារៀមបាទនៅខាងណាដែរអ៊ំនៅខាងភូមិសតឹបឃុំសតឹបស្រុកជើងព្រៃបាទភូមិសតឹបភូមិសតឹបស្រុកជើងព្រៃខេត្តកំពង់ចាមកំពង់ចាមហើយពីមុនដោយដឹងថាអ៊ំស្រីមានបញ្ហាសុខភាពណាពីមុនមកតើអ៊ំស្រីមានបញ្ហាស្បែកខ្លះអ៊ំស្រីអាចប្រាប់បងប្អូនយើងបានពីដើមដែលមិនទាន់ប្រើថ្នាំនឹងខ្ញុំឈឺសពមុខឈឺអីតាំងពីចុកជើងលមូលកពើចុកជើងឈឺក្បាលជង្គង់ឈឺក្បាលចាប់ក្នុងក្បាលជង្គង់នឹងហើមហើមចាហើយវាយូរឆ្នាំហើយប្រហែលឆ្នាំអីអ៊ំស្រីប្រហែល4 5ឆ្នាំហើយប៉ាខ្ញុំ5ឆ្នាំហើយអាធ្វើទុកវានឹងអាជើងនឹងធ្វើទុកវាមៀបមិនខ្លះអាចប្រាប់បាននេះធ្វើទុកនឹងហើមក្បាលជង្គង់ចឹងដែរចាប់ក្នុងអង្គញ់នឹងចាប់ក្នុងអង្គញ់តែម្ដងហើយទៅពេលធ្វើដំណើរទៅស្រួលតែពេលវាចាប់ចឹងដើរទៅវាមិនសូវស្រួលបានចិត្តដើរទៅបានលេបថ្នាំបដើរដើរបដើរទៅបាទហើយអ៊ំស្រីធ្លាប់ព្យាបាលយូរនៅអាឈឺសលាក់ឈឺអីផលអមហ្នឹងណាថាខ្ញុំដើរសອບកន្លែងហើយមិនមានមិនបាត់ដើរអត់បាត់ចាដល់មកឆ្នាំហ្នឹងបាត់បាទហើយលោកអមបានប្រើគ្រីមនេះបាទចាហើយប្រើគ្រីមនេះលោកអមថាអូឥឡូវបានធូរសោះស្បោយច្រើនហើយហើយខ្ញុំសួរលោកអមបន្តទៀតអើតើលោកអមបានប្រើគ្រីមនេះពីដំបូងគាត់ណាបកឆ្វាច់មកឃើញពណ៌អីចឹងចឹងជឿអត់ថាលាបទៅជីអត់អត់ជឿទេមុនបងតោះតែដាក់ទៅបាត់បាត់ជឿដកមកដំបងឃើញអូបបណែគិតមិនទៅក្នុងអារម្មណ៍ណាគិតមិនទៅគិតថាងដងជាមជាបានបថយសាមើដល់គាត់ឃើញដំបងណាលេលេណាចាបាទដល់ពេលលាបទៅធ្វើទុកធ្វើទុកវាមិនខ្លះអ៊ំពេលលាបដំបងណាមុនដំបងចេះមុនដំបងសັບសັບសັບដល់ចុងជើងបាទចាឲ្យដល់រួចទៅស្រឺស្រឺមកខាងលើវិញមកបាទបាទរួចវិញចឹងទៅលើមកណែនទ្រូងណែនទ្រូងចុកចលក់បាទធំអត់ចង់បានដែរដូចតាប់អសល់ក្នុងខ្លួនមិនទេញងចាហើយដល់ពេលអាចធ្វើទុកអាដូចគេហៅថាដេញរោគដេញអីទៅរៀបរាប់ពីមុនហ្នឹងថាដេញរោគអីដូចជាជាប់អីប្រាប់ខ្ញុំដល់ពេលបើទៅលៀបបាពោះលៀបអីចឹងទៅចេញជាប់ជាប់ទៅជាប់ស្មាជាប់ដៃជាប់ជើងជាប់កផ្លូវអីចឹងទៅដល់ពេលអត់ភ័យទេណាអត់ភ័យទេនឹកមើលសបុតនឹងដឹងហើយប៉ុន្តែវាឈឺចញ្ញាជាប់ម្ដុំម្ដុំនឹងឈឺបាទបាទចាហើយដល់ពេលធ្លាប់បានប្រើហើយរយៈពេលប្រហែលបានដឹងតធូរប្រហែលខ្លងហើយរយៈពេលប្រហែលថ្ងៃដែរដល់ដល់ទី2ខ្លងទី2បានដឹងចាដឹងដឹងរបៀបហ្មងដល់ពេលបានដឹងដឹងថាធូរធូរចាបាទហើយដល់ពេលដល់ពេលចាប់ពីពេលនេះទៅតើលោកអ៊ំបានប្រើបានប្រហែលខ្លងហើយបាទធូរ3ខ្លងណា3ចិត្តអស់នៅពាក់កណ្ដាលទៀត3ចិត្តអស់នៅពាក់កណ្ដាលទៀតចាបងព្រះដូចជាទឹមបាន2ជាងឯងចេះមិនទេទៀតវាលើកទី3ហើយនេះបាទលើកទី3ទី3ហ្នឹងរៀងស្រួលបានដើរយ៉ាងភើយដើរដើរភើយវាដើរបានរៀងស្រួលជាងមុនចាទីកង់ក៏អត់ឈឺខ្លួនដែរបាទដើរស្រួលជាងមុនប្រហែល100ដែរមើលទៅថា80ហ៎ 80% ចាស្ទើរតែ 100% ហើយចាបាទទៅតែ3ខ្លងហើយ3ខ្លងតើលោកអ៊ំប្រើរយៈពេលប៉ុន្មានថ្ងៃប៉ុន្មានខែដែរដំបូងដាក់ដល់9ថ្ងៃអស់9ថ្ងៃអស់មកខ្លងចាបាទថ្ងៃក្រោយទៀតលោកគ្រូថាធម្មតាមកមានរយៈបាន20ថ្ងៃទៅហុយចេះទៀតខ្ញុំសួរទៀតដល់ពេលលាបអញ្ចឹងគិតថាដាក់ពងអានេះមិនមែនលេបមិនមែនផឹកហើយមិនមែនចាក់អីមានអារម្មណ៍ដបងគាត់ថាមិនទៅមិនជឿទេណមែនទេមិនជឿទេដល់ទី2បានជឿមិននឹកស្មានទេណចាបាត់អស់បាត់ធ្វើទុកទៅរៀងធូរម្ដងតិចម្ដងតិចចឹងណាចាហើយចាប់ដើមមានអារម្មណ៍ថាអូពិតជាល្អមែនចឹងណហើយ
ជាមតិចុងក្រោយបាទបើសិនជាមានបងប្អូនណាមានបញ្ហាដូចលោកអ៊ំណាតើលោកអ៊ំអាចបំពាវពន្យល់ប្រាប់ពួកគាត់យ៉ាងម៉េចដែរជាចំណាប់អារម្មណ៍ខ្លួនឯងអញ្ចឹងណាចាខ្ញុំប្រាប់ហើយបើថាបើយើងថាស្ដាយលុយវាអត់បាត់ទេណាបាទគ្រាន់តែលៀបណោះចាបាទប៉ិនអ្នកមើលមកថ្លៃគេកោតគេថាអូយកោតជាឯងណាបាទជាតស៊ូបាទខ្ញុំថាបើយើងមើលតន់តិចតិចដល់ខ្លាំងពេកកែមិនឡើងទៅរួចទេបាទដល់អញ្ចឹងទ្រាំតស៊ូទៅបាទហើយខ្ញុំសុំមតិផ្ដាំផ្ញើដល់ពេលអ៊ំស្រីបានធូរសះស្បើយបានច្រើនអញ្ចឹងដូចថាស្ទើរតែ 100% អញ្ចឹងតើចំណាប់អារម្មណ៍ខ្លួនឯងថាចង់ឲ្យអ្នកដែលមានបញ្ហានោះតើចង់ឲ្យគេប្រើដែរអត់នោះគាត់តែលៀបសោះចង់ប្រាប់គេប៉ុន្តែខ្ញុំចង់ដឹងថាលៀបខ្លួនខ្ញុំនឹងឲ្យបាត់ជាឆាញ់ទៅសុំប្រាប់គេឲ្យច្បាស់ដឹងថាកុំស្ដាយលុយបើអ្នកឯងស្ដាយលុយធ្វើប្រើមកកើតទេបាទគាត់តែលៀបចាបាទជាមតិចុងក្រោយដែលខ្ញុំសូមបញ្ជាក់បងប្អូននៅតាមបណ្ដាញសង្គម Facebook សប្ដាហ៍ថ្ងៃបាទគ្រីមនេះគឺជាគ្រីមគ្រាន់តែលៀបបាទហើយបញ្ជាក់ថាបងប្អូនខ្លះក៏អត់តស៊ូទេបាទមកខ្លងពីខ្លងដបងដូចអ៊ំស្រីធ្វើຕົកមែនទេបាទចាប់ដើមមានបញ្ហាឈឺជើងមុនអីចឹងទៅរត់មែនទេដូចថាចង់ឈប់ដងម្ដងហីមានដឹកលឺដឹងខ្ញុំអត់ឈប់ទេប៉ិនលេបឆ្នាំសគួអបបត្តិឈឺចាប់ហ្នឹង3ថ្ងៃបានបាត់បាទអញ្ចឹងមានថាដល់ពេលមានបញ្ហាអញ្ចឹងទៅដាក់ឆ្នាំបន្ថែមបាទជាមួយណាដាក់ឆ្នាំបបត្តិឈឺចាប់ហ្នឹងទៅបាត់ទៅវាធូរម្ដងតិចម្ដងតិចចឹងទៅរហូតទៅបាទតែមិនទៅលើទៀតទៅបណ្ដោយអូខេលៀបនៅតែលៀបចឹងប៉ុណ្ណាអាលេបឆ្នាំលេបតែ3ដងឯងបាត់ចាដល់បាត់ថ្ងៃលែងលេបអីសោះហើយលេបតែហ្នឹងតាមកលាក់ដៃកលាក់ជើងតាមហើយចរនេះទៅហើយសប្បាយចិត្តទេដល់ពេលគ្រាន់តែលេបទៅបានធូរសបើអញ្ចឹងសប្បាយចិត្តប៉ុណ្ណាសប្បាយចិត្តដែរបើមានលុយថែមកមិនថែម3ក្រុងទៀតដល់ខ្ញុំឃើញកូនគាត់សប្បាយចិត្តដែរឃើញម្ដាយយើថាបានធូរសបើអញ្ចឹងណាហើយគាត់គង់មិនធម្មតាទេណាបាក់ដើរបាក់អង្គុយបាក់ងើបដល់មកថ្ងៃងើបមិនបាច់ជ្រាត់ក៏បានដែរបាទស្រួលគាត់តែលៀបណោះបាទហើយក៏ខ្ញុំសូមបញ្ចប់វីដេអូផងដែរបាទថ្ងៃនេះខ្ញុំមានសេចក្តីសម្រាប់រីនេះមែនតែនបាទដោយជួបអ៊ំស្រីនៅខាងស្គុនតើលោកអ៊ំស្រីមានលេខទូរស័ព្ទឬក៏យ៉ាងម៉េចដែរអាចខ្ញុំអត់មានប្រើទូរស័ព្ទផងចា៎បាទអត់អីបងប្អូនដែលចង់តាក់ទងជីវគ្រីមប្រវត្តិស្រីនេះគឺអាចមើលទៅតាមក្រុមវីដេអូផ្ទាល់តែម្ដងបាទហើយនេះគឺជាសក្សីមិនមែនជាខ្ញុំមានបានទៅទិញទឹកចិត្តអត់មានបានទៅសោកលុយបាទហើយក៏អត់មានកម្រងជាថតសម្ដែងអីមែនទេអ៊ំស្រីមែនអត់បាទមកផ្ទាល់បាទ